អាហារសាមញ្ញទាំង10នេះដែលស្ត្រីពោពោះហាមញ៉ាំជាដាច់ខាតការញ៉ាំអាហារគឺជាកត្តាចាំបាច់ដែលត្រូវអនុវត្តជាប្រចាំសម្រាប់មហាជនទូទៅហើយរត់តែសំខាន់សម្រាប់ស្ត្រីមានផ្ទៃពោះដូច្នេះស្ត្រីពោះពោះត្រូវការរបបអាហារដែលសម្បូរនៅជីជាតិច្រើនប្រភេទដើម្បីបំពេញសុខភាពខ្លួនក៏ដូចជាទីរូបប៉ុន្តែអាហារមួយចំនួនក៏ស្ត្រីពោះពោះត្រូវតែប្រុងប្រយ័ត្នផងដែរអញ្ចឹងចាបៃតងនឹងនាំអ្នកឲ្យដឹងអាហារទាំង10មុខនេះដែលស្ត្រីពោះពោះមិនគួរញ៉ាំ1. ហាមញ៉ាំត្រីដែលមានជាតិបារតខ្ពស់បើនិយាយជារួមត្រីខគឺជាប្រភេទអាហារដែលមានផ្ទុកនូវជាតិបារតខ្ពស់ដែលអាហារប្រភេទនេះអាចធ្វើឲ្យប៉ះពាល់សុខភាពម្ដាយនិងការលូតលាស់របស់ទារកនៅក្នុងផ្ទៃ 2. ហាមញ៉ាំសាច់ឆៅសាច់គោឆៅសាច់ត្រីឆៅគឺសុទ្ធតែសម្បូរនៅបាក់តេរីដែលបង្កផលប៉ះពាល់ដល់ទារកនៅក្នុងផ្ទៃពោះដូច្នេះស្ត្រីមិនគួរណាញ៉ាំនៅប្រភេទអាហារឆៅនោះទេ 3. ហាមញ៉ាំអាហារខ្លោចឬក៏ដុតនៅពេលដែលអ្នកអាំងសាច់ប្រកបជាមានសារធាតុខ្លោចឬក៏សាច់នឹងជាប់ផ្សែងដែលសារធាតុទាំងនេះវាអាចបង្កទៅជាជំងឺមហារីកដូច្នេះស្ត្រីពោះមិនគួរជ្រើសរើសអាហារប្រភេទ 4. ហាមញ៉ាំអាហារកែច្នៃអាហារកែច្នៃដូចជាសាច់ក្រកដូចជាប្រហិតឬក៏អាហារផ្សេងៗសុទ្ធតែមានផ្ទុកនៅបាក់តេរីលីស្តេរីហើយបាក់តេរីប្រភេទនេះមិនងាយបង្កគ្រោះថ្នាក់ដល់មនុស្សធម្មតាឡើយប៉ុន្តែវាបង្កគ្រោះថ្នាក់ដល់ស្ត្រីពោះ 5. ហាមញ៉ាំថ្លើមសត្វថ្លើមសត្វគឺជាកន្លែងផ្ទុកនៅជាតិពុលរបស់សត្វដូច្នេះប្រសិនបើស្ត្រីពោះញ៉ាំថ្លើមសត្វនោះជាតិពុលអាចបង្កផលប៉ះពាល់ដល់ទារកទី 6. ហាមញ៉ាំសុតឆៅសុតឆៅមានផ្ទុកនៅបាក់តេរីសេលម៉ូនីឡាប្រសិនបើអ្នកញ៉ាំអាហារប្រភេទនេះច្រើនអាចមានអាការៈក្រុនក្តៅក្អកក្អួតចង្អោឈឺពោះរាគជាដើមសម្រាប់ស្ត្រីពោះវិញវាអាចបង្កផលប៉ះពាល់ដល់ការលូតលាស់របស់ទារក 7. ហាមញ៉ាំបន្លែឆៅបន្លែឆៅគឺជាកន្លែងដែលផ្ទុកនៅបាក់តេរីសេលម៉ូនីឡានិងអ៊ីកូឡាយដែលសម្បូរទៅដោយជាតិពុលដូច្នេះស្ត្រីពោះគួរតែញ៉ាំអាហារឆ្អិនដើម្បីសុខភាពទារកក៏ដូចជាសុខភាពរបស់ខ្លួនផងដែរ 8. ហាមញ៉ាំទំពាំងបើទោះបីជាទំពាំងសម្បូរទៅដោយសារធាតុចិញ្ចឹមច្រើនប្រភេទប៉ុន្តែបើស្ត្រីពោះញ៉ាំច្រើនអាចបណ្ដាលឲ្យស្ត្រីពិបាកក្នុងការដកដង្ហើមនិងឈឺក្បាលទៀតផង 9. ហាមញ៉ាំអាហារហឹរអាហារហឹរខ្លាំងអាចធ្វើឲ្យក្រពះរបស់អ្នកឈឺហើយនឹងមិនអំណោយផលក្នុងការរំលាយអាហារជាងនេះទៅទៀតវាអាចធ្វើឲ្យឈាមរបស់អ្នកដើរលឿនផងដែរ 10. ហាមញ៉ាំកាហ្វេនិងគ្រឿងកំប៉ុងកាហ្វេនិងគ្រឿងកំប៉ុងអាចធ្វើឲ្យបេះដូងកូនអ្នកលោតញាប់ថែមទាំងអាចធ្វើឲ្យកូនអ្នកពិបាកក្នុងការដកដង្ហើមទៀតផង